មានរឿងធំហើយតារា TikTok ដល់ល្បីឈ្មោះខ្លុកខ្លុកបានចេញមុខទម្លាយការពិតខ្ទេចខ្ទីគ្មានសល់ពាក់ព័ន្ធទៅនឹងរឿងអាថ៌កំបាំងមួយដែលប្រិយមិត្តមិនដែរបានដឹងចង់ដឹងថារឿងអ្វីនោះតាប្រិយមិត្តមកស្ដាប់វីដេអូឃ្លីបទាំងអស់គ្នាអ្នកដែលឈឺកាពះឈឺកាវៀនតែងតែមានអាការៈដូចជាគេមិនលក់តែតែក្តៅផ្សាក្នុងកាពះក្នុងកាវៀនបាទពេលខ្លះមានអារម្មណ៍ព្រឺរងាព្រឺរងាមែនទេបងប្អូនមិនតាមតែប៉ុណ្ណឹងបាទអាសាភើមើលជួមាត់បាទជួលង្ហួញបងប្អូនហូបបាយឬក៏បបរចេះតែរៀកបាទហើយមិនតាមតែប៉ុណ្ណឹងពេលខ្លះឆាប់ឆ្អែតឆាប់ឆ្អល់បត់ជើងក៏ពិបាកបាទមែនទេបងប្អូនអរគ្នាដែលមានអាការៈជើងកាពះជើងវិញតាមរៃសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទខ្លុកខ្លុកបាទសូមធ្វើវីដេអូមួយដើម្បីណែនាំជាមួយនឹងថ្នាំក្រពះពោះវៀនបាទថ្នាំក្រពះពោះវៀននេះល្អណាស់បងប្អូនណាក្រពះពោះវៀនគឺជាជំងឺដ៏ធំនៅក្នុងពេលបច្ចុប្បន្នបាទពូមីងណាខ្លះបងប្អូនណាខ្លះមានជំងឺក្រពះពោះវៀនសូមអញ្ជើញបាទយកជាមួយនឹងថ្នាំនេះបាទដែលឈ្មោះថា Thomirelis ដែលជាផលិតផលផ្ទាល់របស់ប្រទេសអាមេរិកនាំចូលផ្ដាច់មកដោយក្រុមហ៊ុន Camphin World បាទបងប្អូនដឹងហើយគ្រាន់តែថា Camphin World បងប្អូនដឹងហើយថាក្រុមហ៊ុននេះនាំចូលតែផលិតផលល្អៗទេបាទដូចជាថ្នាំបតភ្នែក Queen Eye បាទដូចជាថ្នាំតលាក់តសៃ Medical Head ឥឡូវនេះបើគាត់ថាទទួលការគ្រប់គ្រងជាច្រើនបាទបានជាជាច្រើននេះហើយពីសំណាក់ពុកម៉ែបងប្អូនដែលបានទទួលការគ្រប់គ្រងក៏ដូចជាការប្រើប្រាស់ជាមួយនឹង Thomirelis ឯកទេសផ្នែកក្រពះពោះវៀនអញ្ចឹងបងប្អូនដែលមានបញ្ហាផ្នែកក្រពះពោះវៀនគឺគាត់តែងតែជួបបញ្ហាដូចជាបាទភើអាសាភើមកជូបាទបាត់ជើងពិបាកមែនទេបងប្អូនកាហាយក្នុងក្រពះកាហាយក្នុងពោះវៀនបាទទទួលតនេកក៏មិនសូវគេងលក់បាទញ៉ាំអីក៏ឆាប់ឆ្អែតដាក់តែបបរដាក់តែបាយក៏រាកមានអារម្មណ៍ព្រឺល្ងាពិបាកក្នុងខ្លួនត្រូវទេបងប្អូនអញ្ចឹងជំងឺបញ្ហាទាំងអស់នេះគឺអ្នកដែលមានបញ្ហានៅក្នុងខ្លួនរបស់គាត់បានគាត់យល់ថាវាពិបាកប៉ុណ្ណាអញ្ចឹងបងប្អូនយកតែប្រើប្រាស់ជាមួយនឹង Thomirelis ឯកទេសលេខ1នៅក្នុងការព្យាបាលក្រពះពោះវៀនចាប់អារម្មណ៍លោកអ្នកអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទដែលយើងដាក់នៅលើកញ្ចក់អេក្រង់នេះផងដែរសូមបញ្ជាក់លេខទូរស័ព្ទនៅលើកញ្ចក់អេក្រង់នេះគឺជាលេខក្រុមការងារផ្ទាល់បាទជៀសវាងនៅក្នុងការទិញចំរបស់ខ្លាញ់ខ្លាយរបស់ជនឆោបោកណាបងប្អូនណាបាទអញ្ចឹងក្រពះពោះវៀនក៏មិនដល់អាយុបងប្អូនតើហ៊ានទៅទុកយូរវាអាចទៅជាមហារីកបាទអញ្ចឹងសូមយកផលិតផលរបស់ប្រទេសអាមេរិកដែលជាការនាំចូលរបស់ក្រុមហ៊ុន Camphin World ទៅប្រើប្រាស់ទាំងអស់គ្នាដើម្បីទទួលបានបាទសុខភាពល្អបាទចាប់ពីពេលនេះតទៅ